នមស្ការថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងពោះសពសពការទាំងពួងណាសូមថ្វាយបង្គំព្រះត្រៃសង្ឃគោរពឋានានុក្រមទាំងអស់រួមទាំងព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលបានស្ដាប់ឬសំឡេងព្រះធម៌ក្នុងរាត្រីនេះណាទាំងពុទ្ធបរិស័ទនៅប្រទេសកម្ពុជានៅអូស្ត្រាលីនៅកាណាដាអាមេរិកទាំងអស់គ្នារាត្រីនេះគឺថ្ងៃណាថ្ងៃ8កើតខែបោះឆ្នាំកលអេកសៈពុទ្ធសករាជ2563ណាស្មានេះម៉ោង10:42នាទីយប់ហើយនៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីណាកម្មវិធីពលពុទ្ធសាសនាបានណាបើកកម្មវិធីស្ថាបនាចុងឆ្នាំណាចុងឆ្នាំទី13តែបានផ្សាយធរហ្នឹងក៏ច្រើនដែរហើយណាដោយដែលគុណចាញ់ខ្ញុំបានស្ដាប់បានដឹងហើយនឹងមានការតាមដានភាកណាជាពិសេសគឺពុទ្ធបរិស័ទដែលជាអ្នកប្រាថ្នាក្នុងការចេះដឹងធម៌វិន័យក្នុងព្រះត្រៃបិដកណាណាហើយចម្រើនពរញោមលឹមពេជ្រលឹមពេជ្រហើយកុំពីចង្អាយបងចម្រើនពរពីចង្អាយដែរហ្នឹងហើយធ្វើសេចក្តីរាប់អានបងសន្តិបាឡោខាងបាត់ដបងទាំងញោមអរុនរះហើយចម្រើនពររាត្រីនេះស្ដាប់ច្បាស់ទេបងក្រាមការឡាយសមមិនដូចយើងសូវលឺបងឥឡូវឈឺឈឺដាតអស់ពីឈឺមាត់ឈឺដាតអស់ពីឈឺដាតឈឺថ្មែងវាវាយរាល់ថ្ងៃជាតិនេះប្រហែលជាមិនរស់ទេតើមកយ៉ាងណារាត្រីនេះគឺជារាត្រីទី2នៃការបើកកម្មវិធីស្ថាបនាប៉ុន្តែម្សិលមិញមិនបានទទួលទូរស័ព្ទបោះគុណចាស់ញាតិញោមទេថ្ងៃនេះបានទទួលតែបាន3រូបណាវាត្រីម្សិលមិញបានរៀបរាប់ខ្លះៗតាក់ទងទៅជាមួយនឹងកម្មវិធីឬពុទ្ធសាសនាដែលជ
ាកម្មវិធីមួយបើផ្សព្វផ្សាយបន្តមេយុកាលយូរណារយៈពេល13ឆ្នាំកន្លងមកនេះហើយតកតងទៅជាមួយនឹងណាប្រធានបទនៅក្នុងកម្មវិធីគឺគុណចាស់ញាតិញោមបានដឹងបានជ្រាបទាំងអស់គ្នានៅមានសំឡេងខ្សោយទៀតហើយបងគុណសុមនីសំឡេងខ្សោយទៀតណាបណ្ដែមិនអីទេបងតិចទៀតខ្លាំងវិញប្រធានបទនៅក្នុងកម្មវិធីគឺមានតែ3បើយើងនិយាយអំពីប្រធានបទណាទី1គឺបើកប្រព័ន្ធទូរស័ព្ទទទួលសំណួរដែលជាសំណួរតកតងទៅជាមួយនឹងព្រះវិន័យព្រះសុត្តព្រះវិធម្មប្រធានបទទី2គឺមេរៀនព្រះវិធម្មបង្រៀនជារៀងរាល់ថ្ងៃ6កើត7កើត13កើត14កើត600 700 1300ហើយប្រធានបទទី3គឺមេរៀនសិលបង្រៀននៅក្នុងថ្ងៃសិលនឹងគឺសំខាន់ប្រធានបទធំៗហ្នឹងគឺក្នុងកម្មវិធីយើងបានរៀបចំបដោតទៅលើបទធម៌ព្រះវិន័យនៅក្នុងព្រះត្រៃបិដកហ្នឹងណាហើយរហូតមកដល់បច្ចុប្បន្ននេះឃើញថាការចូលរួមជាធម្មទានផ្នែកខាងការសាកសួរផ្នែកខាងការសាកសួរគឺមានញាតិញោមពុទ្ធបរិស័ទចូលរួមតិចមែនតើសម្រាប់ការសាកសួរហើយពុទ្ធបរិស័ទដែលបានចូលរួមសាកសួរជាសំណួរគឺសត្វតែញាតិញោមសាកសួរនៅក្នុងបៃតកណាគឺបើកសួរឬក៏បើកអានឲ្យសួរនៅក្នុងព្រះវិន័យឬក៏ព្រះសត្តនបៃតកឬក៏ព្រះវិធម្មបៃតកព្រះវិន័យបៃតកមិនសូវបានសួរទេញាតិញោមច្រើនសួរនៅក្នុងព្រះសត្តនបៃតកព្រះអវិធម្មបៃតកណាដែលកម្មវិធីត្រូវការយ៉ាងហ្នឹងមានន័យថាត្រូវការប្រគុណចាស់ញាតិញោមពុទ្ធបរិស័ទអរតនេនៅព្រះធម៌ដែលមាននៅក្នុងបៃតកហ្នឹងមកចូលរួមនៅក្នុងកម្មវិធីអានជាធម្មទានក្តីសាកសួរជាសំណួរក្តីសំខាន់យើងចូលរួមមានពេលកំណត់ផងដែរដោយសារតែកម្មវិធីយើងត្រូវការចូលរួមច្រើនគ្នាម្ល៉េះហើយការចូលរួមជាធម្មទានក៏មិនអាចលើសពី5នាទីអីច្រើនទៅដល់10នាទីអីដែរយ៉ាងច្រើន5នាទីអីចឹងទៅយើងទុកពេលវេលាណាប្រគេនជូនដល់គុណចាស់ញាតិញោមដតីចឹងទៅគណាហើយក្នុងការផ្សព្វផ្សាយជាប្រកដីកណាគុណចាស់ញាតិញោមអ្នកដែលតាមដានស្ដាប់នោះក៏យើងមិនអាចប៉ាន់ស្មានថាមានចំនួនប៉ុណ្ណេះប៉ុណ្ណោះភាគរយអីក៏យើងមិនអាចប៉ាន់ស្មានបានប៉ុន្តែតាមដែលធ្លាប់ដឹងក្លឹបជួបស្ទើរតែគ្រប់កន្លែងគឺញាតិញោមតាមដានស្ដាប់កម្មវិធីលើពុទ្ធសាសនាម៉ោង7ម៉ោង8យប់ហ្នឹងគឺមានញាតិញោមពុទ្ធបរិស័ទស្ដាប់ច្រើនដែរតាមធ្លាប់ដឹងកន្លងមកណា
ដូច្នេះចូលមកដល់សំណុំពោនៅក្នុងរាត្រីនេះជាការពិតដោយព្រះអង្គរតនបកាសកលធនហោលោកបាននិយាយពីខាងដើមមកអញ្ចឹងថាបានញាតិញោមចូលរួមទីទៀនរិះគន់ក៏ជារឿងល្អញាតិញោមមិនចាំបាច់ខ្លាចទេឲ្យតែឃើញចំណុចណាអវិជ្ជមានដែលថាมันអាចទទួលយកបានគឺញាតិញោមអាចលើកមកនិយាយជាសាធារណៈតាមពុទ្ធជុមកមិនចាំខ្សឹបខ្សៀវទេបងគឺថាប្រកាសដាក់ពុទ្ធជុតែម្ដងបងហ្នឹងគឺបានអញ្ចឹងល្អបងព្រោះមនុស្សម្នាក់ម្នាក់ជាពិសេសយើងជាអ្នកមានកិលេសច្រើននេះมันអាចធ្វើអ្វីទៅថាត្រឹមត្រូវបានគ្រប់យ៉ាងទេណាมันអាចត្រូវគ្រប់យ៉ាងជាពិសេសគឺការនិយាយធម៌ណាតែងតែមានផ្លៀងផ្លាត់ណាតែងតែមានផ្លៀងផ្លាត់ជារឿងធម្មតាប៉ុន្តែអ្វីដែលយើងដឹងយ៉ាងកែណាអ្វីដែលយើងដឹងយ៉ាងកែបើសិនជាយើងដឹងហើយមិនកែអាហ្នឹងជារឿងកំហុសធ្ងន់ដែលពុទ្ធព្រះអង្គទីទានព្រះអង្គតេះឌីលមកខេបរោះដឹងកំហុសហើយមិនកែហ្នឹងគឺព្រះអង្គប្រើពាក្យថាមកខេបរោះតែកម្មវិធីយើងទាំងអស់អង្គគ្រប់ធម្មការីហ្នឹងគឺមានបញ្ហាមានកំហុសអីខ្ញុំណាស់អាត្មាតែងតែស្ថាបនាជាប្រកដីគ្រប់ព្រះអង្គមិនថាគុណចាស់អង្គណាមួយទេនៅក្នុងកម្មវិធីលើពុទ្ធសាសនាក្នុងនាមខ្ញុំណាស់អាត្មាភាពជាប្រធានកម្មវិធីផងជាគ្រូផងគឺពេលណាដែលស្ដាប់ទៅហើយទាំងការបង្រៀនទាំងការឆ្លើយសំណួរទាំងការអានមេរៀនទាំងការកត់មេរៀនឬក៏មានស្អីផ្សេងៗហ្នឹងគឺខ្ញុំណាស់អាត្មាគ្រប់គ្រងតាមដានជាប្រកដីមានចន្លោះឬក៏ឆក់ល្វែងត្រង់ចំណុចណាគឺខ្ញុំណាស់អាត្មាស្ថាបនាជាប្រកដីជាប្រចាំមិនមែនដោយបំណាច់ឆ្នាំឲ្យញាតិញោមចូលរួមស្ថាបនានឹងទេគឺខ្ញុំអាត្មាស្ថាបនាជាប្រចាំទាំងការឆ្លើយសំណួរទាំងការគាត់មេរៀនព្រះវិធមទាំងការនិយាយតេតោរឹងសិលគឺខ្ញុំអាត្មាតែងតែស្ថាបនាជាប្រចាំណាពេលណាដែលធម្មការីក្នុងកម្មវិធីព្រះអង្គណាមួយលោកនិយាយទៅហើយមានចម្លោះឬក៏ថាលើពាក្យពេចអីយ៉ាងណាមួយដែលថាមិនច្បាស់លាស់ទៅនៅក្នុងអត្តឬក៏មិនច្បាស់លាស់ទៅនៅក្នុងមេតិកានោះគឺខ្ញុំណាស់អាត្មាកែភ្លាមណាឲ្យលោកបញ្យលលោកបន្ថែមទៀតដើម្បីឲ្យលោកនិយាយបន្ថែមទៀតឲ្យច្បាស់លាស់ទៅនៅក្នុងមេរៀននោះនោះតបីជាយ៉ាងនេះក៏ដោយក៏មិនអាចជៀសផុតអំពីការភ្លាមផុតនោះទេតែមិនអាចជាផុតទេសម្បីខ្លួនខ្ញុំកណាត់អាត្មាភិបផ្ទាល់ក៏នៅតែមានការផ្លៀងផុតជាធម្មតាมันបានសង្កលថាខ្លួនឯងនឹងឯងត្រឹមត្រូវมันមានកំហុសនោះទេណាសម្បីតែបង្រៀនធម៌ញាតិញោមរាល់ថ្ងៃនោះក៏និយាយខុសនិយាយខុសនោះមិនមែនខុសលក្ខណៈខុសធម៌ខុសដោយបំណងចង់និយាយចឹងទេគេថាគិតយ៉ាងនេះប៉ុន្តែនិយាយយ៉ាងនោះ
ឧទាហរណ៍ជាក់ស្ដែងដូចជាបង្រៀនព្រះវិធម្មរាត្រីមុនអញ្ចឹងណានិយាយអំពីចិត្តដែលកើតតាមមโนទ្វារណោះណាចិត្តដែលកើតតាមមโนទ្វារហ្នឹងណាដែលបានដល់អបណាជីវ័ន26ដោយសង្ខេបហ្នឹងហើយពុស្ដាមាន58ប៉ុន្តែខ្ញុំអាត្មាបូកលេខខ្លួនឯងណាបូកមាត់ណាតើច្រឡំថា68ច្រឡំយកចិត្តដែលកើតតាមទ្វារ11មានន័យថាកើតតាមទ្វារតែ1យកនៅទ្វារបញ្ចវិញ្ញាណចិត្ត10មកផងក៏ច្រឡំណាតាមពិតអបណាជីវ័នពុស្ដាមានណាពុស្ដាដែលថាកើតតាមតែមโนទ្វារហ្នឹងគឺមានតែ58ទេណាមហាកតកុសល9មហាកតកិរិយា9ហើយនឹងលោកុត្រៈ40ពុស្ដាហ្នឹងណាបាន58ហើយខ្ញុំនៅអាត្មាបោកច្រឡំយកទ្វិបញ្ចវិញ្ញាណ10មកផងក៏ថាអបណាជីវ័នពុស្ដា5អី68ចឹងទៅខុសទៅទេអាហ្នឹងវាច្រឡំចឹងណាហើយបានកែចង់ចង់ម៉ងនិយាយទៅអស់ម៉ងដល់សល់ប្រហែលនាទីចុងក្រោយបានតែឃើញទៅកែវិញទៅអាហ្នឹងបើយើងនិយាយដល់ជាការផ្លែងផ្លាត់ណាបើយើងថាកំហុសក៏ថាបានប៉ុន្តែនេះជាការផ្លែងផ្លាត់ព្រោះយើងអត់បានគិតថាឲ្យវាខុសទេឥឡូវសំណុំពរខ្ញុំបាសក់លាពេញខ្ញុំបាសក់លាពេញក៏ជាកូនសិស្សខ្ញុំណាស់ថ្មដែរណាកូនសិស្សហ្នឹងយូរដែរហើយរៀនព្រះវិធម៌ហ្នឹងណាហើយជាចៅមហាផងលោកហើយក៏បានវោហាបានវោហាសម្បើមបងក៏ខ្ញុំតាំងពីធ្វើមហាធ្លាប់គាត់ធោឲ្យរៀនទៀតរៀនមហាហ្នឹងណាធោឲ្យអវាទអីនៅក្នុងមង្គលការអីហ្នឹងធ្លាប់គាត់ឲ្យទៀតបងហើយគាត់បកែខាងវោហាដែរឲ្យញាតិខ្ញុំស្ដាប់គាត់និយាយខាងដើមមាញ់ៗហ្នឹងទៅហូហែអញ្ចឹងគឺជាវោហារបស់មហាណាណាគាត់សំណុំពោណាខ្ញុំណាស់អាត្មាប្រគេនជម្រាបជូនខ្លះសំណុំពោខ្លះគឺចាំស្ថាបនាហើយបានយកមកពិភាក្សាជាមួយនឹងព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងកម្មវិធីទី1គាត់សំណុំពោពីរឿងធម្មការីគ្រប់ព្រះអង្គកុំគិតថាខ្លួនឯងចេះធរនៅក្នុងបែបដកហើយមិនបាច់ទុកឬក៏ថាពេលមានសំណួរសួរហើយឆ្លើយព្រាមមិនបានទុកសម្រាប់យកទៅពិចារណាសិន ជាការពិតហើយកម្មវិធីយើងតាំងពីដើមមកដល់ឥឡូវនេះគឺយើងប្រកាន់ភ្ជាប់នៅចំណុចនឹងមិនដែលលះបង់ទេមានន័យថាប្រសិនបើសំណួរនឹងដែលទទួលបានមកហើយយើងអត់ច្បាស់លាស់នៅក្នុងសំណួរនៅក្នុងមេរៀនឬក៏នៅក្នុងប្រសូតឬក៏ក្នុងព្រះវិធម៌ដែលគាត់សាកសួរមកនោះកម្មវិធីតែងតែលើកទុកមួយរាត្រីឬក៏ពីររាត្រីឬក៏រហូតដល់មួយសប្តាហ៍ក៏មានណាប៉ុន្តែបើសំណួរនឹងឯងញាតិញោមសាកសួរមកច្បាស់លាស់មានន័យថាយល់ច្បាស់ដឹងច្បាស់នៅក្នុងព្រះសូត្រឬក៏ព្រះអភិធម្មនោះហើយនឹងឆ្លើយប្រគេនជូនភ្លាមភ្លាមអត់មានរងចាំទេព្រោះកម្មវិធីយើងគឺមានហេតុផលត្រឹមត្រូវខ្ញុំណាស់ស្មារតីផ្ដាល់
ចំពោះធម្មការីគ្រប់ប្រអង្គលោកមានកម្រិតនៃការសិក្សាខ្ញុំអ្នកអាត្មាមិនលើកថាលោកចេះដឹងអីច្រើននៅក្នុងបេដកទេប៉ុន្តែសម្រាប់ខ្ញុំអ្នកអាត្មាភាពផ្ទាល់គឺខ្ញុំអ្នកអាត្មាភាពសិក្សាស្រាវជ្រាវប្រត្រៃបេដកច្រើនឆ្នាំកន្លងមកដែលប្រកាន់ភ្ជាប់ទៅជាមួយនឹងព្រះពុទ្ធឯកាប្រកាន់ភ្ជាប់ទៅជាមួយនឹងព្រះអតកថាហើយនៅបីការដែលបានសិក្សាស្រាវជ្រាវមកដូច្នេះរាល់សំណួរដែលគាត់បានអានហើយលើកឡើងមកសាកសួរនោះគឺសុទ្ធតែជាព្រះសូត្រដែលខ្ញុំអ្នកអាត្មាធ្លាប់បានបង្រៀនធ្លាប់បានសំដែងដោយច្រើនណាដោយច្រើនណាដូចជាបច្ចុប្បន្ននេះអញ្ចឹងនៅអូស្ត្រាលីខ្ញុំអ្នកអាត្មាបង្រៀនបីដកហ្នឹងដល់ភាគ30ភាគ40ណាដល់ភាគ40ហើយការនៅស្រុកខ្មែរខ្ញុំអ្នកអាត្មាបង្រៀនច្រើននៅបីដកហ្នឹងនៅកងវ៉ាក៏បង្រៀនច្រើនព្រះវិន័យទាំង13ភាគហើយចូលដល់ព្រះសូត្រទៀតណាហើយព្រះវិធម្មក៏បានបង្រៀនច្រើនម្ល៉ោះហើយប្រៀបបានដោយថាដើរដេកចូលអង្គុយហ្នឹងគឺនៅជាមួយនឹងបីដកហ្នឹងមានន័យថាស្រឡាញ់ពេញចិត្តទៅក្នុងការសិក្សារៀនសូត្រមិនដែលលះបង់ទេទោះបីជាមកនៅអូស្ត្រាលីនេះក៏ដោយក៏មិនលះបង់ដែរសម្បីតែយកពេលវេលាខ្លះទៅសិក្សានៅវិជាដូចជាភាសាបរទេសគេខ្លះដើម្បីយើងប្រើការក៏ដោយប៉ុន្តែយើងមិនលះបង់ការសិក្សាព្រះត្រៃបិដកទេដូច្នេះការឆ្លើយសំណួរភ្លាមភ្លាមគឺតើតើយល់ដែរយល់ច្បាស់នៅក្នុងអត្ថឬក៏យល់ច្បាស់នៅក្នុងសភាវៈធម៌នោះទៅឆ្លើយបងបើមិនច្បាស់លាស់ទេគឺលើកទុកដោយអ្វីដែលខ្ញុំបានសំណុំពរមកចាំបងអាហ្នឹងគឺតាំងពីដើមតឡោះនេះហើយសំណុំពរទី2ខ្ញុំថាធម្មការីគ្រប់ព្រះអង្គក៏គិតថាក៏មានទស្សនៈថាមានលុយផ្សាយបើមិនមានលុយមិនផ្សាយទេជាការពិតណាស់កម្មវិធីតែងមានទស្សនៈហើយនឹងលើកឡើងមកម្ដងម្កាលមានព្រះអង្គរតនប្រកាសកោជាធម្មការីគ្រប់ជាធម្មការីលោកអ្នកគ្រប់គ្រងថវិកាផ្ទាល់លោកអ្នកកាន់បញ្ជីផ្ទាល់លោកតែងលើកឡើងមកម្ដងម្កាលខ្ញុំអ្នកអាត្មាក៏គិតដូចលោកអញ្ចឹងដែរការនិយាយយ៉ាងដូចនេះគឺក្រិនតែចង់បញ្ជាក់ប្រកាសជូនគុណចាស់ញាតិញោមថាកម្មវិធីនេះគឺអាចប្រព្រឹត្តទៅបានថាត់នៅលើញាតិញោមពុទ្ធបរិស័ទគ្រប់គ្នានៃឧបត្ថម្ភមិនមែនប្រសងខ្លួនឯងអ្នកមានថវិកាឧបត្ថម្ភទេណាប្រសងខ្លួនឯងរាល់ថ្ងៃរកតែថវិកាបច្ច័យ4ឲ្យសម្រាប់សិក្សាខ្លួនឯងផ្ទាល់អត់បានផងណាអត់បានផងដែរណាហើយរាល់ថ្ងៃញាតិញោមក៏ជួយច្រើនណាភេទជ្ជៈអីហ្នឹងក៏ជួយច្រើនហើយចង្ហាន់វាន់ចូលអីក៏ឧបត្ថម្ភច្រើនលោកបន់ទានអីបានបច្ច័យ4មកក៏សម្រាប់តែផ្គត់ផ្គង់ការសិក្សារៀនសូត្រអីចឹងទៅដូច្នេះពុទ្ធវិសុទ្ធយើងបង់មួយខែ500ដុល្លារហើយធម្មការីគ្រប់ប្រអង្គគឺมันមានសមត្ថភាពអើมันមានលទ្ធភាពនៅក្នុងការយកថវិកាឬក៏បច្ច័យ4ផ្ទាល់ខ្លួនឯងហ្នឹងមកបង់បានរាប់ក៏អត់មានគ្រប់គ្រាន់ទេអញ្ចឹងហើយអាស្រ័យទៅលើការបុជារបស់ពុទ្ធបរិស័ទប្រចាំខែប្រចាំឆ្នាំប្រចាំថ្ងៃហ្នឹងអញ្ចឹងបើកម្មវិធីហ្នឹងអស់ថវិកាញាតិញោមឈប់ឧបត្ថម្ភថ្ងៃណាគឺបាត់ថ្ងៃហ្នឹងឯងបើជួគគេមិនអោយផ្សាយបើអត់មានលុយបង់មកហ្នឹងណាហើយបើអត់មានអ្នកណាម្នាក់ឬក៏ថាអាដាមអុកញ៉ាណាមួយដែលគាត់បង់ជាប្រចាំ
ដោយកម្មវិធីខ្លះគឺគាត់មានគេបងជាប្រចាំកម្មវិធីដូចនៅសៀមរាបអីហ្នឹងគេបងជាប្រចាំគ្នាគាត់បីប៉ុណ្ណេះអញ្ចឹងទៅមួយខែប៉ុន្មានរយគាត់ឧបត្ថម្ភជាប្រចាំតែម្ដងអត់ចាំបាច់ដើរចៃសម្បត្តិឬក៏អត់ចាំបាច់មានញាតិញោមឧបត្ថម្ភ100 200 1000 2000 5000 10000អីទេគឺគេឧបត្ថម្ភជាប្រចាំអញ្ចឹងអត់ខ្វល់ទេណាប៉ុន្តែយើងនេះគឺរាល់ថ្ងៃនេះគឺលក្ខណៈសំសំណាមានន័យថាញោមបាសក់បាសិកាគាត់ឧបត្ថម្ភតាមរយៈដោយបាសក់ឡៅឡៃបាសិកាកងព្រឿនឬក៏ឈ្មោះដោយព្រះអង្គហូលលោកអានតាមរយៈជាង10នាក់ជាង20នាក់អីហ្នឹងគឺមកតាមរយៈគាត់បន្តិចម្នាក់បន្តិចម្នាក់មកគឺផ្សំដែរផ្សេងផ្សំតែម្ដងបងផ្សេងផ្សំដើម្បីយកមកបងហ្នឹងចុះប្រសិនបើពួកគាត់លេងដឹកនាំថាវិការយកមកឬក៏តែពុទ្ធបោះសត្វលេងឧបត្ថម្ភឲ្យកម្មវិធីហ្នឹងសពផ្សាយយ៉ាងម៉េចបានទៀតគឺត្រូវតែបិទចឹងឯងណាតាមពិតពាក្យហ្នឹងយើងសំណពោក៏សំណពោចាស់ប៉ុន្តែអ្វីដែលកម្មវិធីលោកយកមកប្រើម្ដងម្កាលនោះខ្ញុំណាស់ថ្មគិតថាมันជាកំហុសអីសម្រាប់យើងយកទៅគិតទេបងហ្នឹងគឺប៉ុណ្ណឹងទេបងនៅក្នុងសេចក្តីហ្នឹងខ្ញុំណាស់ថ្មបកស្រាយប៉ុណ្ណឹងចាស់ប្រអស់មកហើយណាសូមប្រគិនបនជូនបនគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាអរគុណបងប្អូនគ្រូអស់ពេលហើយញ៉ាំអស់ម៉ោងកម្មវិធីពុទ្ធសាសនាសូមប្រគេនបុណ្យសពអត់បាត់អញ្ញាជាបច្ច័យនេះខ្ញុំរកមកពីបអង្គសពប្រកបពីនឹងច្រាប់ពីសពអត់មកទេពីបាត់ដាច់ជុំសូមលាគុណចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងណាសូមសុខិនបនជូនបនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនារាត្រីសុខស្ដី